អាហៀងលូកចូលទៀតញ៉ម្ដាយទៀត អូយខួចវាយម្ដាយទៀត អាយយទាត់ជើងក្រោម អើវាយឲ្យលើ ភ្លេចមើលអាក្រោម គេវាយជើងក្រោមចូលដូចមាត់សងមកវិញទៀត ជើងរបស់ខួច ដៃរបស់ខួចចូលពេញមុខទៀត មុខក្រហមហើយអាហៀងអើយ ជើងរបស់អាខួចចូលទៀតហើយ អាហៀងនៅតែរុលអត់ខ្លាច ខ្លែជាប់មកកាច់ជង្គង់ចូល ជង្គង់ចូលមួយទៀត មើលបុកឆ្វេងស្ដាំ បំបែកអញ្ញាកដាសឹងសមាលី បំបែកសិនហើយ យោទៀត បាទមើលសងមិនទៀតម្ដាយ អើអូពីដៃលោកចូល ជង្គង់ម្ដាយទៀត រុញអាជង្គង់ចូលទៀត អើអស់បញ្ហាហើយ អត់ទេទៀត អូគេមើលគាត់ថាពេញចិត្តមែនតែន រៀងកតាល់បង អើអើមានទៀត អាយ៉ាលែកចង់ចូលម្ដាយ អាហៀងសងសឹកបាន អាហៀងវាយចូលទៀត អាស្រីពើខួចយ៉ាងម៉េចហើយ មកជើងរបស់អាហៀងពេញដើមទ្រូង អើសងវិញអាខួចទៅទៀត មួយជង្គង់ទៀតរបស់អាហៀង អូអាខួចសងវិញ បកកែងអត់អី សងម្ដាយទៀតចូល ចប់ទឹកទី5ហើយ។ បង្គោលខៀវវីស្រីខួរឈ្នះបង្គោលក្រហមដោយពិន្ទុ។ អាពាហ៍ពិពាហ៍ជាសេចក្តីប៉ងប្រាថ្នារបស់យើងគ្រប់គ្នា ស្រាបៀរ Black Head ជូនជាចំណងដៃសុភមង្គលដល់លោកអ្នក ជាវស្រាបៀរ Black Head 25កែសថែម។